មានបរមម្នាក់បានជិះម៉ូតូមួយគ្រឿងលឿនជ្រុលទៅបុករណាំងដៃពុះចែកទ្រូងផ្លូវបណ្ដាលឲ្យខ្លួនឯងដួលបោកក្បាលរងរបួសយ៉ាងធ្ងន់ធ្ងរបរមម្នាក់ត្រូវរងរបួសធ្ងន់ធ្ងរដោយសារតែរូបគេជិះម៉ូតូមួយគ្រឿងយ៉ាងលឿនជ្រុលបុករណាំងដៃចែកទ្រូងផ្លូវពេញទំហឹងកាលពីវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី14ខែកញ្ញា2013ស្ថិតនៅចំណុចខាងជើងស្ទប់ពេទ្យចិនបណ្ដោយផ្លូវព្រះមនីវង្សក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញយោងតាមប្រភពព័ត៌មានបានដឹងថាមុនពេលកើតហេតុគេបានឃើញបរមម្នាក់ជិះម៉ូតូមួយគ្រឿង Mazda Step ពណ៌សលីខ្មៅពាក់ស្លាកលេខភ្នំពេញ 1X6328 ធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមនីវង្សក្នុងទិសដៅពីត្បូងទៅជើងដោយជិះយ៉ាងលឿនលុះដល់ចំណុចកើតហេតុទំនងគេចពីម៉ូតូផ្សេងទៀតបានរេចង្កូតទៅបុករណាំងពុះចែកទ្រូងផ្លូវពេញទំហឹងបណ្ដាលឲ្យម៉ូតូដួលជិត10ម៉ែត្ររងការខូចខាតចំណែកអ្នកជិះម៉ូតូផ្លោងបោកក្បាលទៅនឹងថ្នល់រងរបួសធ្ងន់ធ្ងរគូបញ្ជាក់ថាក្រោយពេលកើតហេតុម៉ូតូរបស់ជនរងគ្រោះសមត្ថកិច្ចជំនាញយកទៅរក្សាទុកនៅទីស្នាក់ការនគរបាលប៉ុស្តិ៍ចាក់ទមុខរងចាំការដោះស្រាយតាមផ្លូវច្បាប់គូបញ្ជាក់ថាហេតុការណ៍នេះបង្កឡើងដោយសារម្ចាស់ម៉ូតូស្រវឹងស្រា